ដោយកម្ពុជាមានប្រមុខដឹកនាំជាតិសកម្មខ្លាំងខ្លានិងមានការបដិញ្ញាចិត្តខ្ពស់មានផែនការជាតិយុទ្ធសាស្ត្រអេតពហុវិស័យទូលំទូលាយនិងច្បាស់លាស់និងមានដៃគូប្រតិបត្តិការល្អនិងប្រកាន់ខ្ជាប់នូវគោលការណ៍ 3 មួយស្ថាប័នជាតិសម្រាប់ជំរុញមួយផែនការជាតិយុទ្ធសាស្ត្រអេតពហុវិស័យមួយនិងប្រព័ន្ធតាមដានវិសដំឡៃជាតិមួយអង្គការសហប្រជាជាតិបានសម្រេចប្រគល់មេដៃគោលដៅអភិវឌ្ឍសហសវត្តស្ដីអំពីភាពជោគជ័យក្នុងការប្រ
AIDS ក្នុងចំណោមមនុស្សពេញវ័យអាយុពី15ទៅ40ឆ្នាំបានថយចុះពី1កដកសញ្ញា6%នៅក្នុងឆ្នាំ1980មកសូន្យកដកសញ្ញា7%នៅក្នុងឆ្នាំ2010 កម្ពុជាបានសម្រេចការទទួលបានសេវាជាសកលគឺបានផ្តល់សេវាថែទាំនិងព្យាបាលអ្នកជំងឺអេដស៍បានជាង 90% នៃអ្នកដែលត្រូវការឱសថប្រឆាំងមេរោគអេដស៍តាមរយៈការពង្រីកសេវាថែទាំបន្ត 86.7% សម្រាប់មនុស្សពេញវ័យនិង 93.9% សម្រាប់កុមារនៅក្នុងឆ្នាំ 2010 ព្រឹត្តិការណ៍គួរឲ្យកត់សម្គាល់ផងដែរគឺសម្តេចកិត្តិប្រធមបណ្ឌិត បុន រ៉ានី ហ៊ុនសែន បានទទួលគោរមងារពីអង្គការសហប្រជាជាតិជាអិស្សរជនឆ្នាំថ្នាក់ជាតិនៃវេទិកាភាពជាអ្នកដឹកនាំតំបន់អាស៊ីប៉ាស៊ីហ្វិកឆ្លើយតបមេរោគអេដស៍និងជំងឺអេដស៍នៅកម្ពុជានៅថ្ងៃទី 17ខែវិច្ឆិកាឆ្នាំ2006នៅសណ្ឋាគារអង្គទេសកុងទីណងតាល់រាជធានីភ្នំពេញ បន្ទាប់មកសម្តេចកិត្តិប្រធមបណ្ឌិតបានទទួលពានរង្វាន់វេទិកាភាពជាអ្នកដឹកនាំប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកស្ដីពីមេរោគអេដស៍ជំងឺអេដស៍និងការអភិវឌ្ឍពីអង្គការសហប្រជាជាតិនៅថ្ងៃទី 17ខែវិច្ឆិកាឆ្នាំ2009នៅទីស្នាក់ការកណ្ដាលកាកបាទក្រហមកម្ពុជា ក្រោយមកទៀតសម្តេចកិត្តិប្រធមបណ្ឌិតបានទទួលគោរមងារបន្ថែមមួយទៀត គឺអិស្សរជនឆ្នាំថ្នាក់ជាតិនៃផែនការសកម្មភាពរួមរបស់អគ្គលេខាធិការអង្គការសហប្រជាជាតិដើម្បីសុខភាពស្ត្រីនិងកុមារនិងវិមានសន្តិភាពនាថ្ងៃទី 21ខែកុម្ភៈឆ្នាំ2011នៅឆ្នាំ2017នេះកម្ពុជាក៏បានទទួលស្គាល់ជាគោលការណ៍ដោយអង្គការសហប្រជាជាតិប្រយុទ្ធនឹងជំងឺអេដស៍ស្ដីពីក្តីសង្ឃឹមក្នុងការសម្រេចបាននូវគោលដៅ 90% នៃអ្នកផ្ទុកមេរោគអេដស៍បានដឹងពីស្ថានភាពផ្ទុកមេរោគអេដស៍របស់ខ្លួន 90% នៃអ្នកដែលបានដឹងពីស្ថានភាពផ្ទុកមេរោគអេដស៍របស់ខ្លួនបានទទួលការព្យាបាលដោយឱសថប្រឆាំងមេរោគអេដស៍90%នៃអ្នកដែលបានទទួលការព្យាបាលដោយឱសថប្រឆាំងមេរោគអេដស៍គឺទទួលបានប្រសិទ្ធភាពខ្ពស់ក្នុងការកាត់បន្ថយបន្ទុកមេរោគអេដស៍រហូតមិនអាចរកឃើញបានតាមរយៈការធ្វើតេស្តមន្ទីរពិសោធន៍នាឆ្នាំ2020 កាកបាទក្រហមកម្ពុជាក្រោមការដឹកនាំប្របដោយភាពប៉ិនប្រសប់និងរស់រវើករបស់សម្តេចកិត្តិប្រធមបណ្ឌិត បុន រ៉ានី ហ៊ុនសែនជាប្រធាននិងជាអិស្សរជនឆ្នាំថ្នាក់ជាតិនៃវេទិកាភាពជាអ្នកដឹកនាំតំបន់អាស៊ីប៉ាស៊ីហ្វិកឆ្លើយតបមេរោគអេដស៍និងជំងឺអេដស៍នៅកម្ពុជាបាននិងកំពុងរួមចំណែកយ៉ាងសកម្មប្រកបដោយធម្មភាពក្នុងការទប់ស្កាត់ការរីករាលដាលមេរោគអេដស៍និងជំងឺអេដស៍នៅកម្ពុជា ដែលគេប្រធមបណ្ឌិតបរិយាសែនជាប្រធានគណៈកម្មការកងកម្ពុជាក៏ប៉ុន្តែលោកមានតួនាទីមួយទៀតដែលពាក់ព័ន្ធទៅនឹងការងារហេតុនេះគឺជាអិស្សរជនឆ្នាំថ្នាក់ជាតិនៃវេទិកាភាពជាអ្នកដឹកនាំរបស់អាស៊ីប៉ាស៊ីហ្វិកហើយក៏មានរោគហេតុនិងជំងឺហេតុហើយនៅក្នុងសកម្មភាពរបស់ដែលគេប្រធមបណ្ឌិតនេះគឺថាមានតាំងពីនៅមិនទាន់បានទទួលជាគោរមងារនេះបានន័យថាលោកតែងតែមានសកម្មភាពជួបជាមួយនឹងអ្នក ដែលຕົកមេរោគហេតុដែលនៅក្នុងមុននោះគឺថាមិនសូវមានការបើកបង្ហាញមុខទេអញ្ចឹងនៅក្នុងការដែលយើងបានធ្វើការជួបជាមួយនឹងការលើកទឹកចិត្តទៅដល់អ្នកជំងឺហេតុទាំងនោះគឺយើងមិនសូវបានធ្វើការផ្សព្វផ្សាយទេតែនៅក្នុងពេលដែលកាកបាទក្រុមកម្ពុជាគឺយើងមានកម្មវិធីហេតុដែលជាផ្លូវការមួយអញ្ចឹងដោយសារតែសកម្មភាពរបស់កម្មវិធីការងារហេតុផងសកម្មភាពរបស់សម្ដេច កិត្តិប្រធមបណ្ឌិតបុរាណីរងសែនផងទើបដល់ឆ្នាំ2006នឹងដែលបានទទួលគោរមងារអំពីអង្គការសហជីវជាតិជាអិស្សរជនឆ្នាំថ្នាក់ជាតិនៃវេទិកាភាពជាអ្នកដឹកនាំតំបន់អាស៊ីប៉ាស៊ីហ្វិកឆ្លើយតបមេរោគអេដស៍និងជំងឺអេដស៍នៅកម្ពុជាស
សកម្មភាពដែលលេចធ្លោរបស់សម្ដេចកិត្តិព្រមដិតហើយដែលធ្វើឲ្យមានការចាប់អារម្មណ៍នោះពុកថាយើងបានចាប់តាមជាមួយនឹងយុទ្ធនាការហៅថាមិនរើសអើងជាមួយនឹងអ្នកជាមួយឯងពីមួយឆ្នាំទៅមួយឆ្នាំសកម្មភាពដែលសម្ដេចកិត្តិព្រមដិតលោកបានធ្វើនៅថាការអប់រំជាមួយអ្នកជាមួយឯងការនិយាយជាមួយអ្នកជាមួយឯងការថែទាំអ្នកជាមួយឯងដែលលោកបានចុះទៅតាមមន្ទីរពេទ្យនានាក៏ដូចជាសកម្មភាពជួបផ្ទាល់នៅតាមសហគមន៍ផ្សេងៗនៅពេលដែ
ធ្វើឲ្យថាពីមួយថ្ងៃទៅមួយថ្ងៃឥទ្ធិពលនៃការបង្ហាញនោះបានបង្ហាញយ៉ាងឃើញថានៅក្នុងសង្គមជាតិកម្ពុជាយើងគឺថាបានកាត់បន្ថយបានច្រើននៅការមិនរើសអើងជាមួយនឹងអ្នកជំនួញឯងកាកបាទក្រហមកម្ពុជានៅតែចូលរួមចំណែកនៅក្នុងការបន្តការងារអនុវត្តរបស់ខ្លួននៅក្នុងការងារនេះជាពិសេសយើងផ្ដោតទៅលើការងារផ្សព្វផ្សាយអប់រំ តាមរយៈបណ្ដាញព័ត៌មានក៏ដូចជាទៅតាមវិទ្យុទូរទស្សន៍នៅក្នុងកម្មវិធីយុវជនការចុះផ្សព្វផ្សាយនៅតាមគ្រឹះស្ថានសិក្សាព្រោះរសាថាបញ្ហានេះប្រែប្រឡងភាគច្រើនគឺយើងបានពិនិត្យមើលនៅក្នុងហៅថាយុវវ័យចាយុវវ័យអញ្ចឹងកម្មវិធីរបស់យើងភាគច្រើនទៅចុះតាមគ្រឹះស្ថានសិក្សានានាហើយនឹងបង្កើតឲ្យមានជាវេទិកាយុវជនដើម្បីធ្វើការពិភាក្សា ចូលរួមចំណែកថាតើយុវជនធ្វើយ៉ាងដូចម្ដេចដើម្បីអាចទៅដល់បញ្ចប់បញ្ហាឲ្យបាននៅក្នុងកម្ពុជាយើងហើយទន្ទឹមនឹងនោះនៅក្នុងការងាររបស់យើងគឺយើងតែមានសហគមន៍ក្បត់ការនៅក្នុងតំបន់របស់យើងព្រោះថាតំបន់អាស៊ីប៉ាស៊ីហ្វិកហើយនឹងដែលសម្ដេចកិត្តិប្រមុខគឺថាលោកជាអិសរជននៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកហើយលោកធ្លាប់បានទៅថ្លែងសន្ទរកថានៅអង្គការសហប្រជាជាតិក្នុងនាមជា តំណាងរបស់តំបន់អាស៊ីប៉ាស៊ីហ្វិកផងដែរនៅក្នុងខេត្តកំពតនេះមានចំនួន2090នាក់ហើយក្នុងនោះមាន2090នាក់ដែលបានទទួលឆ្នាំប្រឆាំងនឹងមេរោគអេសពលលើខេត្តកំពតមិន100%ទេបានទទួលឆ្នាំប្រយុទ្ធប្រឆាំងមេរោគអេសទន្ទឹមនឹងនោះក៏យើងនៅតែបន្តការអនុវត្តការងារនេះបន្តទៅទៀតដើម្បីឲ្យ នៅឆ្នាំ2030យើងនឹងសម្រេចគោលដៅសូន្យទាំងហើយសូមអរគុណបងយាយរួមថារកពាក់អ្វីនិយាយមិនចាញ់ហ្មងគាត់ជួយសង្ឃាជួយលឹះលឹះលក្ខៈរបស់គាត់ឯងយាយរួមមកមិនជួយតែខ្ញុំឯងយាយរួមអ្នកកើតអ្នកទុកហ្នឹងមានថាតែខ្ញុំមិនច្រើនអ្នកគាត់ដើរជួយយាយរួមជួយច្រើនមែនតែន จ้าสอบอาคุณสมดาชัยลูกเต้าบุญเรียนจ้าอาคุณจ้าแม่ตุกนะแม่ตุกไรนะกวาดช่วยไรนั่งยังจ้าอาคุณจ้าบ่าคุณเสริมบุญสมดาชัยเทียนกัดแบนเมียอยู่เวงให้กัดแอร์ไลน์จ้าเลยจะโปรยงอาคุณกัดเจ็บคลังหมอนได้คำช่วยงตั้งตัว สาขาบ้านช่วยผู้กอดกระโดดเชี่ยวชลอยตอบเตือนหนึ่งขโมยขโมยแต่อ่อนก็คือยึดบ้านนอมโยขนมมูชนะปีดองขนมมูชอมีมาดองดำไปช่วยผู้กอดคือเมียนส่องเฟรียไอ้ท่านกาได้เบียงกาเกิดกูงการจะจัดตุกดาปีสมได้กระเตะ ประเด็นที่เทียนอิสระยุ่งชนาวในอาซีปาซิฟิกในการนี้ไอ้ยังก็ออกคนได้ได้ลูกเตียงบนรันนี่ได้ช่วยช่วยยงตั้งปีมนมาแล้วโหตัวแต่เรานั่งโกนทำนักตู้ตู้ยะบุญเนี่ยตั้งปีโกนทำนักตู้ตู้บุญเนี่ยนะยง ยังมันเมียนไอ้เต้บ้านก็ช่วยยงนั่งยงก็ออกคนกอดได้ตัวหอกกอดบ้านมือคืนก้นใจกอดแบบบ้าก้อนเมียนเลยท่าช่วยยืนเต้ยังไปทูมากับรัดมันติดได้ไอ้รองไอ้บ้านปีมุนยงตันตาได้ต่อบ้านคางกับอากาศห้องก็ช่วยเต้ยงเรียนทูเทียเต้ทางกับอากาศห้องก็จมมากก็ช่วยยังไปจ้าบอกก็ช่วยบ้องกันช่วยเจริญช่วยเจริญก็ช่วยไอ้ประติดตู้ยังก้อนอะไรยังดอกดูน้องจีบดยังครู ក្នុងឱកាសប្រយុទ្ធជំងឺអេដស៍មួយធ្នូខាងមុខនេះសាខានឹងរួមចំណែកការឧបត្ថម្ភដូចជាសម្ភារៈប្រើប្រាស់
ដល់អ្នករស់នៅជាមួយមេរោគអេដកុមារកំព្រាដែលសារមេរោគអេដនៅក្នុងខេត្តប្រមាណ300អ្នកទៅ400អ្នកក្នុងមួយឆ្នាំមួយឆ្នាំប៉ុន្តែក្នុងឆ្នាំនេះក៏យើងត្រូវតែជួយឧបត្ថម្ភទៅដល់ពួកគាត់ក្នុងការកាត់បន្ថយក៏ដូចជាការជូនគាត់ក្នុងការប្រើប្រាស់ជាសម្ភារៈនោះផងដែរសូមអរគុណលោកគ្រូអ្នកគ្រូទាំងអស់និងកាក់បាទផងដែលបានចុះមកជួយសួរសុខទុក្ខនាងខ្ញុំជួយឧបត្ថម្ភនាងខ្ញុំតាំងពីដើមរហូតដល់ឥឡូវតែខ្ញុំសូមសនំពើអរលោកគ្រូជួយឆ្នាំនេះលេបបានយូរវែងចាខ្ញុំសូមថ្លែងអំណរគុណដល់លោកគ្រូទាវគតិប្រតិបត្តិបុណ្យលីហ៊ុនសែនព្រមទាំងសម្ដេចតេជោដែលតែងតែជួយផ្ដល់ទាំងសម្ភារៈនិងថវិកាព្រមទាំងចំណេះដឹងនេះទៅខ្ញុំចូលជាអ្នកស្ម័គ្រចិត្តរហូតមកបានខ្ញុំចំណេះដឹងនឹងខ្ញុំបានធ្វើការអង្គការដែរសកម្មភាពជាបន្តបន្ទាប់ដែលយើងតែងតែធ្វើគឺការជួយដល់កុមារទុកមេរោគអេដដល់ស្ត្រីទុកមេរោគអេដហើយដែលជាក់ស្ដែងដែលបានក្រុមការងារបានចុះទៅតាមមូលដ្ឋានបង្ហាញជូនអំពីការជួយរបស់កាកបាទក្រហមកម្ពុជាអបរំផ្សព្វផ្សាយឲ្យគាត់គិតអំពីការប្រើប្រាស់ថ្នាំឲ្យបានទៀងទាត់ផងយើងក៏បានមានឱកាសផ្ដល់នៅហើយថាលទ្ធភាពកសាងខាងផ្នែកជីវភាពគឺការផ្ដល់ប្រាក់កម្ចីផ្ដល់នៅការជួយឧបត្ថម្ភជាដើមទុនសម្រាប់អាការរស់នៅរបស់គាត់ហើយចំពោះកុមារដែលទុកមានរោគអេដស្ថានខាងសាខាកាកបាទក្រហមដែលគាត់តែងតែមានកម្មវិធីជួយដល់កុមារនោះឲ្យទទួលបានការរៀនសូត្រផងដែរទន្ទឹមនឹងការផ្សព្វផ្សាយការងាររបស់យើងនោះតើតែផ្ទុកមានរោគអេដខ្លួនឯងឬក៏ថាយើងអ្នកដែលមិនគាត់ផ្ទុកគឺសាក់សុំធ្វើម៉េចទៅឲ្យទៅឆ្លងពីអ្នកដែលផ្ទុកមានរោគអេដអ្នកដែលផ្ទុកមានរោគអេដហើយធ្វើម៉េចកុំចម្លងទៅដល់អ្នកដទៃផងដែរនេះតើតែមានខែថាមនសិការនិងស្មារតីនៅក្នុងការចូលរួមអនុវត្តទាំងអស់គ្នាគួរថាសម្ដេចតេប្រមដិតលោកតែងតែមានប្រសាសន៍ថាត្រីតែខ្លាចព្រោះអេតអត់រើសអានទេចាអេតមិនរើសអានទេជាមួយថ្នាក់ណាពួកគាត់នេះដែរឲ្យទៅសើឲ្យទៅយើងធ្វើប្រហែលអញ្ចឹងយើងក៏ធ្វើប្រហែលធ្វើយ៉ាងម៉េចដើម្បីយើងគ្រប់ស្កាត់ទាំងអស់គ្នានិងសូមចែកសាររំលែកអំពីបបិសោតរបស់ខ្លួននេះជួយគ្រប់ស្កាត់ធ្វើយ៉ាងណាកុំឲ្យវារិះសាយនៅក្នុងសង្គមជាតិយើង